បាទសួស្តីបងប្អូនសិស្សានុសិស្សដែលត្រៀមរៀនថ្នាក់ទី12ដែលចង់សិក្សាពីប្រវត្តិសាស្ត្រថ្ងៃនេះខ្ញុំបានរៀបចំសំណួរពីលេខ1ដល់លេខ5បាទហើយក្នុងសំណួរទី1នោះគឺមុននឹងពួកបារាំងមកដល់ប្រទេសណាខ្លះដែលជាអាណាព្យាបាលខ្មែរហើយពួកនេះបានធ្វើអ្វីខ្លះសំណួរទី2តើព្រះអង្គណាដែលពឹងបារាំងឲ្យមកធ្វើជាអាណាព្យាបាលខ្មែរដើម្បីអ្វីសំណួរទី3តើព្រះអង្គឌួងជាបុត្ររបស់ព្រះរាជាអង្គណាព្រះអង្គជាព្រះរាជាដូចម្តេចសំណួរទី4តើព្រះអង្គឌួងមានស្នាព្រះហស្ថអ្វីខ្លះសំណួរទី5ហេតុអ្វីបានជាព្រះអង្គឌួងថាប្រទេសកម្ពុជាត្រូវមានអន្តរាគមន៍ពីសំណាក់មហាអំណាចណាមួយតើបងប្អូនចូលដល់ចម្លើយហើយនេះគឺជាសំណួរខ្លីៗហើយចម្លើយខ្លីៗដែលយើងរៀនមេរៀនប្រវត្តិសាស្ត្រនៅក្នុងសៀវភៅថ្នាក់ទី12ហើយខ្ញុំចែករំលែកចំនួន5សំណួរនេះគឺជាចម្លើយមុននឹងពួកបារាំងមកដល់ប្រទេសដែលជាអាណាព្យាបាលខ្មែរគឺពួកយួននិងសៀមពួកនេះបានឆក់ប្លន់ទ្រព្យសម្បត្តិនិងទឹកដីខ្មែរសំណួរទី2ហើយក៏ជាចម្លើយទី2ព្រះអង្គដែលពឹងបារាំងឲ្យធ្វើជាអាណាព្យាបាលខ្មែរគឺព្រះបាទអង្គឌួងហើយព្រះអង្គដើម្បីឲ្យបារាំងនឹងជួយការពារទឹកដីខ្មែរតោះចម្លើយទី3តើព្រះអង្គឌួងជាបុត្ររបស់ព្រះអង្គណាព្រះអង្គឌួងជាបុត្ររបស់ព្រះអង្គឯងព្រះអង្គជាព្រះរាជាមានព្រះតីស្នេហាជាតិមុតមមនិងជ្រះថ្លាក្នុងព្រះពុទ្ធសាសនាសូមបញ្ជាក់ផងដែរថាព្រះបាទអង្គឌួងបានសោយរាជ្យនៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ1840ដល់ឆ្នាំ1860តោះចូលក្នុងសំណួរទី4ហើយក៏ជាចម្លើយទី4ដែរព្រះអង្គឌួងមានស្នាព្រះហស្ថមានដូចជាអ្នកកវីនិពន្ធផ្នែកអក្សរសាស្ត្រខ្មែរធ្វើកំណែទម្រង់ផ្នែករដ្ឋបាលបង្កើតប្រាក់ថ្មីកសាងហេដ្ឋារចនាសម្ព័ន្ធថ្មីដូចជាផ្លូវពីឧដុង្គទៅកំពតកាត់ស្រុកឈូកតភ្ជាប់ទៅដល់កំពង់ផែសមុទ្រថ្មីកសាងកំពង់ផែសមុទ្រថ្មីដើម្បីជំនួសកំពង់ផែសមុទ្រចាស់ដែលអាណាមបានយកទៅចម្លើយទី5ព្រះអង្គឌួងថាប្រទេសកម្ពុជាមានអន្តរាគមន៍ពីសំណាក់មហាអំណាចណាមួយនោះព្រោះប្រទេសកម្ពុជានៅពេលនោះធ្លាក់ដុតដាបទៅនឹងឈានទៅរកដល់ការបែងចែកប្រទេសជាពីរដោយប្រទេសសៀមនិងយួនដែលយកទន្លេមេគង្គជាព្រំប្រទល់ហើយប្រទេសកម្ពុជានឹងត្រូវបាត់បង់ពីផែនទីពិភពលោកបាទបងប្អូនទាំងអស់គ្នាក្នុងសំណួរទាំង5សំណួរនេះដែលសំណួរដែលត្រូវចេញនៅក្នុងការប្រឡងទុតិយភូមិនេះគឺពីច្រើនគឺសំណួរពាក់ព័ន្ធនឹងស្នាមព្រះហស្ថរបស់ព្រះបាទអង្គឌួងអញ្ចឹងយើងដឹងហើយក្នុងចម្លើយនេះខ្ញុំបានរៀបរាប់មកហើយនឹងសំណួរមួយទៀតគេសួរពាក់ព័ន្ធថាអ្វីបានជាព្រះបាទអង្គឌួងហ្នឹងគាត់ពឹងបារាំងមកធ្វើជាអាណានិគមមកប្រទេសកម្ពុជាឬក៏ជាអាណាព្យាបាលមកប្រទេសកម្ពុជាគឺដោយសារអីដោយសារតែព្រះបាទអង្គឌួងហ្នឹងគាត់ឃើញថាប្រទេសកម្ពុជាហ្នឹងគឺធ្លាក់ដុតដាបហើយនឹងឈានទៅដល់ការបែងចែកជាប្រទេសជាពីរហើយអ្នកដែលបែងចែកហ្នឹងគឺប្រទេសសៀមនិងយួនដែលយកទន្លេមេគង្គជាព្រំប្រទល់អញ្ចឹងដើម្បីកុំឲ្យប្រទេសកម្ពុជាបាត់បង់ពីផែនទីពិភពលោកហ្នឹងគឺព្រះបាទអង្គឌួងត្រូវតែពឹងមហាអំណាចណាមួយដើម្បីមកធ្វើជាអាណាព្យាបាលមកខ្មែរនេះដែលអាចបង្ក្រាបសៀមនិងយួនបានហើយព្រះបាទអង្គឌួងការពារទឹកដីខ្មែរនេះគឺដើម្បីឲ្យប្រជាជនខ្មែរយើងបានមានទឹកដីបន្តទៀតបើម្ល៉េះហើយបើសិនជាព្រះបាទអង្គឌួងមិនបានពឹងបារាំងមកទេអាចនឹងមានបញ្ហាអាចនឹងប្រទេសកម្ពុជាលាបត្របាក់ដោយសៀមនិងយួនបាទអរគុណច្រើនខ្ញុំនឹងចែករំលែកសំណួរបន្តទៀតពីសំណួរទី6ទៅសូមតាមដានបន្តទៀតអរគុណច្រើន